ចាសសម្រាប់អតិថិជនដែលត្រូវការជំនួយក្នុងហាងយើងខ្ញុំតោះគឺយើងមានច្រើនសំខាន់តែម្ដងព្រោះតែលោកអ្នកបានឃើញអញ្ចឹងគឺយើងមានច្រើនយើងមានក៏ជាលក្ខណៈបែបស្បែកស្បែកជាមួយនឹងវិធីណាអញ្ចឹងលោកអ្នកអាចធ្វើការជ្រើសរើសជាមួយនឹងវិញយូឈេបក៏បានអឺឈេបក៏បានត្រង់ក៏បានដែរលោកអ្នកសិនអញ្ជើញមើលមកខាងនេះប្រភេទនេះគឺយើងមានរាងអក្សរ U ពណ៌ទឹកក្រូចស្រស់តែម្ដងស្បែកសុខចាហើយប្រភេទនេះដូចដែលលោកអ្នកបានឃ